សូគ្រីសកងភ្លើងនឹងកើតឡើងនៅតំបន់អាមេរិកឡាទីននៅដើមខែតុលាឆ្នាំ2024នេះបាតុភូតសូគ្រីសដ៏ពិសេសមួយប្រភេទនឹងកើតឡើងនៅលើទ្វីបអាមេរិកខាងត្បូងនៅថ្ងៃទី2ខែតុលាឆ្នាំ2024ពេលវេលានៅតំបន់នោះត្រូវនឹងយប់អាទិត្យឈានចូលថ្ងៃទី3ខែតុលាឆ្នាំ2024ពេលវេលានៅប្រទេសកម្ពុជាយោងតាម website Time and Date ដែលជំនាញខាងតាមដានព្រឹត្តិការណ៍ប្រភេទនេះបានឲ្យដឹងថាសូគ្រីសជាឈានភ្លើងឬកងភ្លើងដែលហៅថា annular solar eclipse ឬ eclipse ring of fire ខាងលើនេះនឹងកើតឡើងនៅភាគខាងត្បូងនៃតំបន់អាមេរិកខាងត្បូងចាប់ពីវេលាម៉ោង 3:03 នាទីរសៀលដល់ម៉ោង 3:06 នាទីរសៀលថ្ងៃពុធទី2ខែតុលាឆ្នាំ2024ម៉ោងនៅក្នុងតំបន់អាមេរិកខាងត្បូងត្រូវនឹងម៉ោង 2:03 នាទីដល់ម៉ោង 3:09 នាទីទៀបភ្លឺឈានចូលថ្ងៃប្រហោះទី3ខែតុលាឆ្នាំ2024ម៉ោងនៅប្រទេសកម្ពុជាសម្រាប់ថេរវេលាខាងលើនេះគឺមានរយៈពេល6នាទីប៉ុណ្ណោះប្រសិនបើយើងគិតពីភាពសច្ចានោះគឺពេលវេលាដែលសូគ្រីសកងភ្លើងពេញលេញនឹងកើតមានឡើងឲ្យយើងទស្សនានិងផ្ដិតរូបភាពឬវីដេអូតែបើយើងគិតអំពីដំណើរនៃសូគ្រីសនេះចាប់ពីដើមរហូតដល់ចប់វិញនោះគឺនឹងមានរយៈពេល2ម៉ោង45នាទីនិង6វិបើតាមពេលវេលានៅខេត្តមួយនៃភាគខាងត្បូងប្រទេសឈីលីដែលសូគ្រីសកងភ្លើងពេញលេញដើរចំសម្រាប់នៅភាគខាងត្បូងប្រទេសឈីលីនោះគឺសូគ្រីសដោយផ្នែកគឺហៅថាផាតសូឡៃអេក្លិចនឹងផ្ដើមនៅម៉ោង 15:56 នាទីកងភ្លើងនឹងចាប់ផ្ដើមនៅម៉ោង 17:20 នាទីកងភ្លើងពេញលេញនៅម៉ោង 17:23 នាទីកងភ្លើងបញ្ចប់នៅម៉ោង 17:26 នាទីនិងបាតុភូតសូគ្រីសទាំងមូលបញ្ចប់នៅម៉ោង 18:42 នាទីម៉ោងនៅប្រទេសឈីលីសម្រាប់កោះអេស្ទើអៃឡែនដ៏ល្បីល្បាញរបស់ប្រទេសឈីលីក៏ស្ថិតនៅចំដំណើរផ្លូវនៃសូគ្រីសកងភ្លើងនៅថ្ងៃទី2ខែតុលាឆ្នាំ2024នោះដែរគណៈដែលភ្ញៀវទីជននានាក៏ដូចជារស់នៅលើកោះនោះផ្ទាល់ក៏កំពុងតែត្រៀមទស្សនានិងផ្ដិតយកទិដ្ឋភាពដ៏ពិសេសនោះដូចគ្នាប្រសិនបើយើងគិតតែទៅលើសូគ្រីសកងភ្លើងពេញលេញតែម្ដងនោះគឺនឹងកើតឡើងនៅលើទឹកដីរបស់ប្រទេសឈីលីនិងអាសង់ទីនប៉ុណ្ណោះប៉ុន្តែបណ្ដាប្រទេសក្បែរខាងនិងដែនដីមួយចំនួននៅលើមហាសមុទ្រប៉ាស៊ីហ្វិកនិងអាត្លង់ទិកក៏ដូចជាកោះហាវ៉ៃនិងកោះមួយចំនួនផ្សេងទៀតរបស់សហរដ្ឋអាមេរិកប្រទេសគីរីបាទីនិងហ្វាឡែនអៃឡែនជាដើមនឹងអាចមើលឃើញត្រឹមដល់ផ្នែកគូបញ្ជាក់ថាសូគ្រីសកងភ្លើង annular solar eclipse ក៏មិនខុសគ្នាពីសូគ្រីសពេញលេញ total solar eclipse ប៉ុន្មាននោះដែរព្រោះបាតុភូតទាំងពីរនេះសុទ្ធតែជាពេលដែលប្រចាំគូចុះមកបិទបាំងចំកណ្ដាលវត្តមានរបស់ព្រះអាទិត្យនៅលើផ្ទៃមេឃនៃផែនដីដូចគ្នាសម្រាប់ចំណុចដែលខុសគ្នានោះគឺសូគ្រីសពេញលេញកើតឡើងនៅពេលដែលព្រះច័ន្ទអាចបិទបាំងវត្តមានព្រះអាទិត្យទាំងស្រុងតែម្ដងដោយមិនឲ្យជះពន្លឺអ្វីសោះទៅលើតំបន់មួយផ្នែករបស់ផែនដីខណៈដែលសូគ្រីសកងភ្លើងវិញគឺព្រះច័ន្ទមិនអាចបិទបាំងពន្លឺព្រះអាទិត្យជិតទាំងស្រុងឡើយដោយនាំឲ្យយើងឃើញទិដ្ឋភាពដែលប្រៀបបីដូចជាសខ្មៅមួយត្រូវហុំព័ទ្ធជុំវិញកងភ្លើងអ្វីដែលលោកអ្នករងចាំនោះគឺសូគ្រីសកងភ្លើង annular solar eclipse កើតឡើងនៅពេលដែលព្រះច័ន្ទស្ថិតនៅឆ្ងាយពីផែនដីខណៈដែលសូគ្រីសពេញលេញ total solar eclipseកើតឡើងនៅពេលដែលព្រះច័ន្ទស្ថិតនៅគៀកផែនដីព្រះច័ន្ទនិងភពផែនដីមានកម្រិតជាមធ្យម 384,400 គីឡូម៉ែត្រខណៈដែលភពផែនដីនិងព្រះអាទិត្យមានចម្ងាយជាមធ្យម 150,000 គីឡូម៉ែត្រពីគ្នាដោយឡែកសម្រាប់ប្រទេសកម្ពុជាយើងវិញគឺស្ថិតនៅផ្នែកម្ខាងទៀតនៃផែនដីដែលចំពេលយប់ដូច្នេះប្រសិនបើបងប្អូនចង់ទស្សនាបាតុភូតខាងលើនេះគឺនឹងអាចធ្វើបានតែតាមរយៈ live ប៉ុណ្ណោះ